បានឆ្លងកាត់ជីវិតទាំងបីពេលនេះអ្នកនឹងចាស់ច្រើនពីជីវិតហើយរតែរងមមជាងមុនឆាតជីវិតមនុស្សម្នាក់ម្នាក់សត្វតែធ្លាប់ឆ្លងកាត់ការលំបាកបញ្ហានៅការឈឺចាប់ដូចគ្នាក្រំតែស្ថានភាពនៃជីវិតនិងបញ្ហាដែលបានជួបនោះខុសគ្នាបន្តិចតែបំណោះតើជាយ៉ាងណាមិនថាជីវិតនេះជួបរឿងល្អឬអាក្រក់នោះទេគឺសត្វតែជាមេរៀននិងបទពិសោធន៍ដែលមានតម្លាយសម្រាប់ជីវិតដូចគ្នាសំខាន់ស្ថិតលើខ្លួនយើងចាស់ប្រាបញ្ហានៅការឈឺចាប់ទាំងនោះមកច្នៃចេញជាលទ្ធផលល្អឲ្យខ្លួនឯងទៅថ្ងៃមុខដែរឬទេយ៉ាងណា ការដែលការ lang ពីចំណុចទាំង3ខាងក្រាមនេះគឺជាពេលវេលាដែលអ្នកអាចសិក្សារៀនសូត្រជាពិសេសអាចដឹងពីមនោជុំវិញខ្លួនបានយ៉ាងច្បាស់មួយពេលដែលអ្នកគ្មានលុយលុយជារបស់ក្រៅខ្លួនតែពេលដែលគ្មានលុយវាពិតជាពិបាកក្នុងខ្លួនលុយมันសំខាន់ពិតមែនតែជាស្ដែងវាចាំបាច់សម្រាប់ជីវិតប្រចាំថ្ងៃដូច្នេះហើយពេលដែលយើងដាច់យ៉ៃគ្មានលុយក្នុងខ្លួនវាជាពេលដែលពិបាកណាស់ចង់ធ្វើអ្វីកើតរកស៊ីអ្វីក៏មិនមែនជារឿងងាយដែរមួយវិញទៀតពេលដែលយើងគ្មានលុយសោះគំថាឡើយអ្នកដតៃពេលខ្លះសម្ប័យតែបងប្អូនយើង គេម okay, ិនចង់មើមុខយើងផងពីពេលដែលយើងធ្វើខុសគេថាមនុស្សយើងម្នាក់ម្នាក់អ្នកណាក៏ធ្លាប់ធ្វើខុសដែរតែអ្វីដែលសំខាន់នោះគឺខុសហើយចេះការប្រែខុសហើយដឹងខុសមិនធ្វើកំហុសដល់ដែរដល់ដែរសាជាថ្មីយ៉ាងណាក្ដីកំហុសក៏ជាគ្រូដ៏ល្អរបស់យើងផងដែរមនុស្សតើតែធ្លាប់ខុសเติบអាយរោគផ្លូវខើញតើតែធ្លាប់ខុសเติបជីវិតនេះមានការរីកចម្រើនតែសម្រាប់មនុស្សដែលមិនធ្លាប់ខុសសោះគឺមកពីម្នាក់នោះមិនដែលធ្វើអ្វីเติបរោគកំហុសមិនឃើញតែមនុស្សបែបហ្នឹងមិនអាចរីកចម្រើនទៅណាឡើយ3ពេល3 មានអ្នកណាប្រាថ្នាឲ្យជីវិតឬគ្រួសារបែកបាក់នោះឡើយតែយ៉ាងណាក៏ដែរការបែកបាក់រមែងកើតមានឡើងសំខាន់គឺស្ថិតលើខ្លួនយើងអាចគ្រប់គ្រងលើស្ថានភាពនិងអាចមើលថែខ្លួនឯងបានល្អពិណណាបន្ទាប់ពីបាត់បង់មនុស្សដែលខ្លួនស្រឡាញ់យ៉ាងនេះក្ដីត្រូវចាំថាគ្មានពិធីជប់លៀងណាដែលមិនបញ្ចប់នោះឡើយហើយក៏គ្មានការជួបចុំណាដែលមិនបែកបាក់នោះដែរតែអ្វីដែលសំខាន់គំនៅតាមត្រង់ជិះចាប់យូពេងព្រោះតែការបែកបាក់ស្នេហានេះអ្នកចាស់ចេញទៅគង់តែមានអ្នកថ្មីចូលមកចំណុចទេនេះ